អាយដាមបណ្ឌិតហ៊ុនម៉ាណែតថ្លែងក្នុងពិធីសម្ពោធលក់ជាផ្លូវការនៃគម្រោងមានជ័យ Resident រស់ Marvel Property Development Naga អ្នកឯកទេសលេខ1ជាប្រភេទឆ្នាំទឹកមកពីប្រទេសថៃបងប្អូនដែលមានបញ្ហាសន្លាក់ឆ្អឹងឈឺចង្កេះឆ្អឹងត្រគាកឈឺក្រពះពោះវៀនរ៉ាំរ៉ៃនិងក្រហាយបាត់ដៃបាត់ជើងខលមកឥឡូវនេះប្រូម៉ូសិនពិសេសបញ្ចុះតម្លៃរហូតដល់ 40% សូមទំនាក់ទំនង096និង097 96 96 667ថ្ងៃទី17ខែកុម្ភៈឆ្នាំ2023សូមចូលរួមអបអរសាទរចំពោះគម្រោងមានជ័យ Resident ដែលសមិទ្ធផលនេះបានកើតចេញពីសមត្ថភាពការប្រឹងប្រែងនិងការយកចិត្តទុកដាក់ប្រកបដោយការតទូខុសត្រូវខ្ពស់របស់ថ្នាក់ដឹកនាំនិងបុគ្គលិកនយោជិតទាំងអស់របស់ក្រុមហ៊ុនស្របពេលដែលកម្ពុជាកំពុងបោះជំហានងើបចេញពីវិបត្តិនៃជំងឺ COVID-19 ប្រកបដោយភាពស្វាហាប់និងធម្មពលការបើកដំណើរការប្រទេសឡើងវិញនៅក្រៅការអនុវត្តប្រកបដោយប្រសិទ្ធភាពខ្ពស់នៅយុទ្ធនាការជាតិចាក់វ៉ាក់សាំងបានអនុញ្ញាតឲ្យកម្ពុជាមានកំណើនសេដ្ឋកិច្ចឡើងវិញដែលតាមរយៈការព្យាករណ៍របស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុគឺក្នុងរង្វង់ប្រមាណ 5.2% នៅក្នុងឆ្នាំ2022និងប្រមាណ 5.6% នៅក្នុងឆ្នាំ2023តួលេខនេះគឺស្ថិតលើកន្លងឆ្ពោះទៅកាន់កំណើនកាលពីមុនវិបត្តិជំងឺ COVID-19 តាមរយៈការព្យាករណ៍កំណើនសេដ្ឋកិច្ចកម្ពុជាបានបង្ហាញថាវិស័យអចលនទ្រព្យនឹងនៅតែបន្តដើរតួយ៉ាងសំខាន់ក្នុងការជំរុញកំណើនសេដ្ឋកិច្ចដោយរយៈពេលកន្លងមកផងដែរដូច្នេះការបន្តរីកចម្រើនលូតលាស់នៃវិស័យអចលនទ្រព្យគឺជាគោលដៅដ៏សំខាន់មួយដែលមានកំណត់នៅក្នុងគោលនយោបាយរបស់រាជរដ្ឋាភិបាលក្រោមការដឹកនាំប្រកបដោយចក្ខុវិស័យរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីខណៈដែលសេដ្ឋកិច្ចរបស់កម្ពុជាកំពុងងើបឡើងវិញប្រកបដោយក្តីសង្ឃឹមការរីកចម្រើននៃវិស័យអចលនទ្រព្យក៏បានឆ្លុះបញ្ចាំងអំពីការរីកចម្រើននៃកម្រិតជីវភាពរបស់ប្រជាជនកម្ពុជាជាពិសេសការកើនឡើងនៃចំនួនប្រជាជនដែលមានចំណូលមធ្យមរួមជាមួយនឹងការកើនឡើងនៃតម្រូវការលំនៅឋានដែលមានផាសុកភាពនិងមានសុខដុមភាពទៅនឹងបរិស្ថាននៃការរស់នៅជាអានការបង្កើតឲ្យមានទីធ្លានិងសួនសាធារណៈការរក្សាជំហរបៃតងការផ្តល់សេវាគ្រប់គ្រងសំណង់ការគិតគូរទៅលើលំហចរាចរណ៍ការគិតគូរទៅលើផាសុកភាពរស់នៅរបស់កុមារនិងមនុស្សចាស់ព្រមទាំងការឆ្លើយតបទៅនឹងតម្រូវការចាំបាច់ប្រចាំថ្ងៃជាក់ស្ដែងដូចជាមន្ទីរពេទ្យសាលារៀននិងសួនសាធារណៈសម្រាប់សម្រាកនិងសម្រួលផ្លូវចិត្តអារម្មណ៍ជាដើមមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍